បាទសូមគោរពជំរាបសួរទៅកាន់ប្រូទាំងអស់គ្នាវើត្រឡប់មកកាន់វីដេអូថ្មីទៀតនៅក្នុង Channel Like K នៅក្នុង Game ដែល Shinber Hunter ហ្នឹងហើយ Shinber Hunter ហ្នឹងហើយអូខេបើសិនជាចង់ download game ហ្នឹងមកលេង complete ចូលខាងក្រោម description ដើម្បីទស្សនាវីដេអូប្របៀប download game របស់ខ្ញុំហ្នឹងហើយដោយសារមាន comment ច្រើនមែនទែនដែលតាក់ទងនឹង game មួយហ្នឹងហើយចង់ download អញ្ចឹងហើយអត់ប្របាកទេយើងចូលខាងក្រោម description ហ្នឹងគឺមានរបៀប download ហើយហ្នឹងហើយគឺខ្ញុំបានដាក់ link ដើម្បីធ្វើការ download អញ្ចឹងហើយដើម្បី deconnect control អីមែនទេ connect គេហៅថាចូលមក comment មែនទេកណត់ដែល sitting បើសិនតែយើងអាចចង់ឲ្យដល់ smooth អញ្ចឹង complete តាមដានទេខ្ញុំត្រូវការយកកភ្លើងសិនអូខេបានកភ្លើងហើយនេះជួកដល់ sitting មកជាស្រ័យរកការនិយាយបាទជួកកន្លែង graphic នេះមកបើតាមធម្មតាវាជា ultra HD ប៉ុន្តែយើងមិនអាចដាក់ប៉ុណ្ណឹងបានទេតែដាក់ប៉ុណ្ណឹងគឺវាច្បាស់ហើយប៉ុន្តែវាអត់នេះទេគឺវា slow ខ្លាំងមែនទែនវាអត់ smooth បើអញ្ចឹងយើងដាក់ដែលត្រឹម balance យើងដាក់ balance មកដើម្បីឲ្យវាធ្វើការដំណើរការប៉ុន្តែទូរស័ព្ទវិញដាក់ត្រឹម balance បានបើថាដាក់ smooth ដាក់កើតទេវាដាក់ទៅឡងជាងមកវាអត់ slow ជាងមកខ្ញុំអត់ដឹងថាវាមិនដែរដោយសារ RAM របស់វាធំដឹងអីដឹងឥឡូវយើងចុចឲ្យកន្លែង confirm នោះមកយើងចុចចំមកហើយ confirm ទីមកអញ្ចឹងហ្នឹងអូខេឥឡូវយើងកំពុងដំណើរការភាគរយក្នុងការផ្លាស់ប្ដូរអញ្ចឹងអូខេឥឡូវយើងចាំទីសិនបងប្អូនអស់នេះអូខេបានហើយឥឡូវយើងចូលលេងបានហ្នឹងហើយអត់មានអីបាក់ទេយើងគ្រាន់តែប្ដូរអញ្ចឹងទៅដើម្បីធ្វើការលេអាវា smooth ជាងមុនវាអត់ញ៉ៃញ៉ៃទេនិយាយចំគឺវា smooth ស្រាច់បាត់ហើយណាប៉ុន្តែបើយើងចូលលេងដំបូងវាតាក់ហើយវាតាក់ខ្លាំងមែនទែនដោយសារយើងអត់បានកំណត់ឲ្យវាចំស្អីស្អាតស្អាតមកហើយចាត់ការមួយបាទងាប់បាត់ញ៉ាំអត់សុទ្ធដឹងវារបបលេងទេវាខ្លាចកំភ្លើងខ្លាចទៅបាញ់ចំបាញ់ឲ្យឈាមមានងាប់បាញ់ឲ្យឈាមណែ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 ស្អាតកុំជើងខ្លាំងបាទខ្ញុំងាប់ម៉ាត់ដងមិញដោយសារតែច្រឡំយកកំភ្លើងបាញ់ឈាមឲ្យគេហ្នឹងទៅជួយបាញ់គេមានងាប់អីអន់ច្រឹកឆុយម៉ែនិយាយលេងចាញ់ហ្នឹងបាទកំភ្លើងដាក់តែ3គ្រាប់ងាប់ហ្មងអត់រស់ទេអូខេដាក់ក៏ដាក់ style ដាក់ឈៀងក៏ខប់ដែរបាទមិនលេងសើចទេបាទអូខេកាន់ឲ្យខប់ខប់ឲ្យមកជិះមើលមនុស្សគប់ឆក់លហកបាទខ្ញុំសុំបើសលេងទៀតសិនបាទហ្នឹងហើយបើប៉ុណ្ណឹងមកគាត់យើងអាចលឺដែលដានជើងមនុស្សអញ្ចឹងប្រហែលជាសលេងកំភ្លើងឮខ្លាំងតិចអីតាមមើលតែអត់អីទេតំបានពីខៀបរបស់គ្នាហ្នឹងហើយហើយសង្ឃឹមថាវគ្គនេះបានជិះខិនបានជិះខិនហើយបើសិនជាចង់សួរខ្ញុំថាប្រូដោនឡូតមិនអីមិនប្រូអាចទៅចូលក្នុងដែល discussion បានហ្នឹងហើយខ្ញុំអត់និយាយច្រើនដងទេព្រោះអីខ្ញុំធ្វើវីដេអូតាក់ទងនឹង game ម្ដងពីរដងដែរតាមពីការដោនឡូតតាមពីការកំណត់ដែលកម្រិតក្នុងការលេងឲ្យ smooth អីកុំឲ្យ smooth ឲ្យវា smooth ហ្នឹងនិយាយគោហ្មងបោះយោចូលមកហក់អត់ដឹងអីទេបាទហក់ខប់សេរីបងចង់នេះគេខ្ញុំមានស្កូបទៀតលយទៅហ្នឹងអូខេឥឡូវយើងរត់សិនទៅសារតែខ្ញុំអត់សុទ្ធនឹងតំបន់ហ្គេមហ្នឹងប៉ុន្មានដែរភីឆិនខ្ញុំលេងតែ PUBG ប្រហែលដែរប្រូតរបស់គ្នាហ្នឹងហើយហើយប្រហែលថ្ងៃខ្ញុំខានចេញវីដេអូមួយថ្ងៃហ្នឹងអញ្ចឹងខ្ញុំ level ខ្លាំងមែនទែនអញ្ចឹងក៏ខ្ញុំខានចេញមួយថ្ងៃទៅហើយមានអ្នក comment សួរច្រើនមែនទែនខ្ញុំអរគុណខ្លាំងមែនទែនហើយអរគុណមួយទៀតហ្នឹងគឺអរគុណ4000 subscriber អ្នកទាំងអស់គ្នាខ្ញុំអរគុណខ្លាំងអ្នកទាំងអស់គ្នាពិតជាអស្ចារ្យមែនទែនធ្វើឲ្យខ្ញុំសប្បាយចិត្តខ្លាំងមែនទែនហើយខ្ញុំនឹងបន្តក្នុងការធ្វើបង្ហាញអំពីរបៀបនៃការដោះ game ឬក៏ការលេង game បន្តទៀតហ្នឹងសូមជួយ control ខ្ញុំផងហ្នឹងហើយនិយាយទៅអត់ពិបាកទេគ្រាន់តែចុចតែ subscribe មើលមកហើយចុច like រាល់វីដេអូរបស់ខ្ញុំបានដែលខ្ញុំបានផុសអញ្ចឹងអុយអត់មានអត់ប្រយោជន៍ទេខ្ញុំមិនមែនថាគាត់អញ្ចឹងគាត់ឲ្យបរិຫານប្រាប់ភាពដែរមិនអញ្ចឹងណាប្រូតអស់នេះខ្ញុំចង់និយាយថាបើប្រូតអស់នេះមានចិត្តចង់ subscribe ក៏ចុចមកបើថាអត់ទេក៏ខ្ញុំអត់ដឹងថាមិនដែរហ្នឹងហើយពួកអុយសំណងសំណោចិត្តមនុស្សវាខុសគ្នាអញ្ចឹងប្រូតអស់នេះអាចជួយខ្ញុំបានក៏ជួយតាមរយៈដូចតែការចុច subscribe អញ្ចឹងមកចុច like អញ្ចឹងមកហ្នឹងហើយខ្ញុំគិតថាប្រូតអស់នេះអាចធ្វើបានហ្នឹងហើយហើយសូមអរគុណមែនទែនសម្រាប់4000 subscribe ខ្ញុំគិតថាច្រើនមែនទេសម្រាប់ខ្ញុំគិតថាច្រើនមែនទែនហ្មងមិនលេងសើចទេបងប្អូនគ្នាពីបាត់តែខ្ញុំរាល់ថ្ងៃខ្ញុំអត់បានប្រាក់ចំណូលពី YouTube មែនប៉ុន្តែខ្ញុំនៅតែជាយាមធ្វើខុសត្រូវមិនសូមអធិស្ឋានឲ្យជួយ comment នៅខាងក្រោមវីដេអូខ្ញុំផងហ្នឹងហើយខ្ញុំអត់មានអីច្រើនទេសម្រាប់និយាយហ្នឹងហើយតាក់ទងនឹង game ផ្សេងៗបើសិនជាមានការចេញឬក៏ update អីទៀតខ្ញុំក៏បង្ហាញតាមនឹងទៀតដែរប៉ុន្តែខ្ញុំបញ្ជាក់ដែរហ្នឹងហើយខ្ញុំអត់ប្រកែលេង game ប្រមាណទេមនុស្សខ្ញុំអត់ដឹងមិនដែរប៉ុន្តែខ្ញុំក៏មិនថាខ្ញុំអន់បំផុតដែរដោយសារតែពេលខ្លះទៅវាបញ្ហាឡាល្អពីទូរស័ព្ទពីខ្លះទៀតទៅក៏យើងអត់មានកាសក្នុងការដែលយើងស្ដាប់ព្រោះអាប្រភេទ game Battle Royale ប្រភេទអស់នេះវាទាមទារយើងមានកាសប្រភេទកាសគេហៅថាអាកាសស្ដាប់ដែលសំឡេងជើងគេនៅជិតយើងហើយឮ
tiêm tia dương miền năng tại bản thân là dương ở miền tây và bạn thì ai bụi ấy về khá tất ba tất cho bụi pro pro khang để khang game đá có sợ miền ca khóc khóc mắc qua đó hay dương miền ấy ná bro ca mua sầm phải buồn phải pram phải mùi là nó nhôm miền lùi là tinh nhóm còn là nhóm tên tù sạo đầm bay đi khọn game năng trong miền tinh phong chân của bà áp viên sau thì nắng chân mà nói chân ta thua với mũi ọt lọ tình ọ hai miền ca comment tẹt tung nâng ca thì côn này tại ở đây thế nhóm sức không ta nữa tình ọ khăn nâng dụng dụ vì nhóm nâng này ok là dừng lang tiền hay sân nó cũng ổn dễ chân bệnh mà nhóm định nhóm dễ chân dễ chân phía áp là nhỏ chứ tay dễ tới con ba chương ổn chí này ok anh đi ôi tịt hấp rồi vừa đi vinh chuyện sắp làm crop cho mày đã crop lôi mình đến nhưng sẽ lành game nó trong vì là bỏ vì tình hợp xong mới thả lá ba con lôi này là viết được cặp hết là để làm bộ kỳ đi chăng lôi mình tên khóc mình tên bóng á hãy bao tao mà thật nô ngay vào tỏa kìa mình mình đi mình lên lê nhé nè bà rua survivor tao tình dân bụng lôi tự màn lan thì chết mọi bao tại bà game nó ọt đi hay vào sân để dân bụng lôi tiên nhưng cơ thà viết khóc nặng thả hai bạn thì khóc nặng thả hai mình lên sao thế hãy đam chơi đó thì bốc bạn tịch tịch mà chốc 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 rồi chốc nhưng cơ thai thì mình cùi trâu chứ bởi thầm bộ kia đó bởi thầm bông chông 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 bro ở đây nhưng chốc chốc mỗi giờ chạy cả mỗi giờ mới chạy cả cái tiết này chồng trọng lên một chông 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 kịp anh về đây kịp anh về đây ấy ổn ấy ổn ngọc bản lại bay lan bong ấy ổn chết rồi chẳng ổn nói cho mình sao phía sân bờ đó này của em mấy nhá mình kệ bao nhiêu mũi đấy nè như tôi kéo mình sao hao quá sao thong mà sao thong đám chưa bận bận này có cậu bay ngọc cậu bay cái tịch tia đấy nè bay đám trường ngọc bay chỉ tầm miên mất rồi đó chứ thành giấy oh à, muốn thì nó drop ấy tôi lại drop ấy to cuộc bé nó học đấy buồn mà ông chồng ấy lẹm lớn thế này mới cắt và tục chết đấy của nó như thịt thịt này và tục chết má nhung mà tao nói lại là trong ở lý nữa sao mà đòi bỏ lươn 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 tích lươn tích lươn tích lươn tích ngọt loi ngọt bao kỳ loi xàm chơi mà anh kìa đồ lại đã xin xem cho bậc kỳ kỳ mình khăn ngày màn lao một ngọn bậc kỳ lần nào ok buồn lắm buồn lắm buồn lắm đã xương được không chồng rồi à thời chết ơi thời chết bà thời chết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  ấy đàn nén sấy ôn chom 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 đồ chom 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 lăn lên chưa cùng lăn cùng lăn cùng lăn chưa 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 mơ xem mà cái cái đấy cái đấy muốn nào vậy mọi khơi sao buồn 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 ngò cây việc cây việc ngọc ngọc ôn ngọc bản à à à pram kia bà
កុំថាងាយលេងហ្គេមមួយនេះវាសបួនអ្នកលេងដែរទេតាមមើលអញ្ចឹងកុំទុកចិត្តមេកុំទុកចិត្តផ្កាយបាទងាត់ដឹងមុខទេពួកខ្ញុំងាប់ច្រើនដងដែរនោះចំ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 ប្រូចំអាកំភ្លើងអស់គ្រាប់ហ្នឹងប្រូងាប់700អូនហ្នឹងដាក់គ្រាប់វិញមកខឹបខឹបវិញបាទអូយដឹងកំភ្លើងអីខ្លះប្រដងគ្នាអើយខ្ញុំវិញវ៉ាន់ហើយកំភ្លើងច្រើនពេញវិញវ៉ាន់ហើយមុខមួយពាក់មកហើយវាលយមកឡានបាទមើលវាសិនវិញទួយបោះកបៃអត់តនងវិញតណាអឺអឺវានៅចិត្តនោះសោះស្អីស្អាតទៀតហើយងាប់ស្អាតស្អីស្អាតរហូតញោមអូចាប់ហើយប្រទោសគ្នាអូខេវីដេអូមិញនេះមានតែប៉ុណ្ណឹងហើយអរគុណសម្រាប់ការតាមដានសូមបាញ់សាហាវដែរហ្នឹងវ៉ាវមានឈ្នះទៀតហ្នឹងអានេះមានបាល់ប្រទោសនេះហ្នឹងហើយអរគុណសម្រាប់ការតាមដានសូមអរគុណសូមគោរពនិងជម្រាបលា